បាទសួស្តីពុកម៉ែបងប្អូន ថ្ងៃ ថ្ងៃ នេះ នេះ ភ្លើងទឹកបាត់ បង បង អង្គុយមករាតិចហ่ะឃើញត្រជាក់ស្រួលហ่ะហើយក៏ឃើញយាយគាត់បានពោតមកពីណាគាត់ហៅញ៉ាំពោតហ្នឹង និយាយមកបោក ឥឡូវអង្គុយនៅមុខរាហ្នឹងដងទងជាតិហ្នឹងឯងបាទញ៉ាំពោតមួយគាត់ ប្រានេះ យើងភ្លៀងក្រោយភ្លៀងមកមេមកឃើញថាត្រជាក់ស្រួលដល់មានខ្យល់មានអីហ្នឹងជាក់មកសឹបមកជាងមកអង្គុយមុខរាលេងតិចហ្នឹងហើយមកញ៉ាំពោតបងប្អូនគ្នា ហើយនិយាយមកបោកមើលហើយ ហើយយាយគាត់មកហាត់ប្រាណវិញហើយក៏បានទិញពោតទិញអីហ្នឹងមកហៅហូបពោតមកបាទយើងមកហូបមួយគាត់ទៅ ដងជាតិ ភ្លៀងមកមេហ្នឹងតិចថ្ងៃនេះជក់ស្រួលហ៎ឃើញថាស្ងាត់នៅមុខរាហ្នឹងក៏មកអង្គុយលេងតិចទៅ ល្អណាស់ថ្ងៃនេះជាក់ស្រួលអញ្ចឹងហើយមកអង្គុយដងជាតិលេង រៀងល្ងឹតល្ងឹតដែរហើយ ជាក់ស្រួល ពេលនេះនៅមុខរាតែភ្លើងយើងនឹងឯងបាទហើយនេះលោកចក់លោកចក់គាត់មកពីណាមក វិញ អង្គុយលេងជាមួយគ្នាហ្នឹងបាទ។